Tommy បានលើកនេះអវិជ្ជមានគ្រួសារលោកអាចរស់នៅជុំគ្នាវិញហើយនេះបើយោងតាមការឲ្យដឹងពីលោក Tommy ដែលផ្ទាល់តាមរយៈសារអេឡិចត្រូនិកបានឲ្យដឹងថានៅមុននេះបន្តិចក្រុមគ្រូពេទ្យបានចុះមកយកសំណាកពីលោក Tommy និងក្រុមគ្រូសាស្ត្រលោកជាលើកទី4ហើយបើសិនជាលើកនេះទទួលបានលទ្ធផលអវិជ្ជមាននោះគ្រូសាស្ត្ររបស់លោកទាំងមូលនឹងបានរស់នៅជុំគ្នាវិញមិនខានដោយលោកពោលថាពេទ្យមកយកសំណាកតែខ្ញុំជាលើកទី4ហើយនឹងគ្រូសាស្ត្រខ្ញុំទាំងអស់ដែលនៅផ្ទះជាលើកទី2រងចាំលទ្ធផល72ម៉ោងបើអវិជ្ជមានពួកយើងអាចនៅជុំគ្នាបានហើយទាំងអ្នកផ្ទះនិងកូនស្រីខ្ញុំដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV 9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលើពាក្យ Following ជំហានទី2ចុចលើពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV 9 HD លោកអ្នកនឹងឃើញ CTV 9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You get all notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ